បាទខ្ញុំបាទហេងថាសុវុតសូមជម្រាបសួរបងប្អូនបាទប្រហែលថ្ងៃនេះឃើញបងប្អូនខ្មែរយើងបាននាំគ្នាចេញមកឃោសនាដើម្បីធ្វើការបោះឆ្នោតក្នុងលក្ខណៈលទ្ធិប្រជាធិបតេយ្យមួយដែលយើងយល់ឃើញថាយើងទាំងអស់គ្នាជាខ្មែរដើម្បីកសាងប្រទេសរៀងៗខ្លួនបើយើងបានសប្បាយអបអរសាទរនឹងការបោះឆ្នោតទៅហើយតើអ្នកទាំងអស់គ្នានោះយល់ព្រមទៅតាមមេដឹកនាំខ្លះដែលមានគំនិតអាក្រក់ដែរឬទេឧទាហរណ៍ដូចជាសមមិត្តហ៊ុនសែនបាទនៅថ្មីថ្មីនេះគាត់បាននិយាយថាបើចាញ់នឹងមានសង្គ្រាមចំណែកឯអតីតសមមិត្តខ្មែរក្រហមទៀបាញ់ក៏បាននិយាយថាបើមានការតវ៉ានៅក្នុងការបោះឆ្នោតខាងមុខនឹងត្រូវបាក់ធ្មេញបាទនេះជាគំនិតរបស់ពួកកុម្មុយនីសដែលពីដើមមកដូចខ្ញុំធ្លាប់និយាយអញ្ចឹងជាអតីតឃាតករសម្លាប់មនុស្សច្រើនណាស់ក្រោយថ្ងៃ17មេសាឆ្នាំ75ពួកទាំងនោះពុំដែលមានទោសទេបាទហើយពីភាពក្រីក្ររហូតខ្លាចទៅជាឧត្តមសេនីយ៍ខ្លាចជាសិទ្ធិអង្គញានិងបណ្ឌិតសួរថាតើអស់លោកចង់បានអ្វីទៀតនៅពេលដែលអស់លោកបានប្រព្រឹត្តអំពើអាក្រក់ហើយបានរួចខ្លួនកំពុងតែរស់នៅក្នុងវិឡាដ៏ស្ដុកស្ដម្ភដូច្នេះនៅក្នុងលក្ខណៈនេះប្រជាជនខ្មែរអ្នកដឹកនាំខ្មែរទាំងអស់គ្រប់គណៈបកទាំងគណៈបកប្រជាជនទាំងគណៈបកសង្គ្រោះជាតិនិងគណៈបកផ្សេងផ្សេងមេត្តារួបរួមគ្នានៅក្នុងលទ្ធិប្រជាធិបតេយ្យធ្វើការបោះឆ្នោតនៅក្នុងលក្ខណៈប្រជាធិបតេយ្យយុត្តិធម៌ទោះបីគ្មានយុត្តិធម៌ 100% ក៏ដោយក៏ប៉ុន្តែអ្វីដែលយើងធ្វើដើម្បីប្រទេសជាតិយើងនឹងសល់នៅគេឈ្មោះដ៏រុងរឿងដោយអ្នកដឹកនាំនានាក្នុងពិភពលោកបើសិនឆ្នាំនេះយើងចាញ់ឆ្នាំក្រោយយើងនាំគ្នាឬអាណត្តិក្រោយដណ្ដើមគ្នាធ្វើអំពើល្អដើម្បីជួយរាស្ត្រខ្មែរនោះអស់ពីចាញ់យើងនឹងឈ្នះវិញដូច្នេះមានតែលទ្ធិប្រជាធិបតេយ្យទេទើបអាចរំដោះប្រទេសយើងឲ្យរួចផុតពីគំនិតដ៏អាក្រក់របស់ចិននិងយួនកុម្មុយនីសបាទដូច្នេះហើយសូមបងប្អូនខ្មែរទាំងអស់នាំគ្នាទៅបោះឆ្នោតណាទៅតាមលទ្ធិប្រជាធិបតេយ្យបើបងប្អូនយល់ថាគណៈបកណាដែលល្អមិនមែនជាផ្លែល្វាសូមបងប្អូនបោះឆ្នោតឲ្យគណៈបកនោះដើម្បីរៀបចំប្រទេសជាតិក្នុងលក្ខណៈប្រជាធិបតេយ្យបើចាញ់ក្នុងន័យយុទ្ធធរថ្ងៃក្រោយយើងនាំគ្នាប្រព្រឹត្តអំពើល្អដើម្បីជួយប្រទេសជាតិយើងនឹងឈ្នះវិញជាយោការបោះឆ្នោតនៅប្រទេសកម្ពុជាទៅបោះឆ្នោតគឺស្នេហាជាតិបោះឆ្នោតជូនគណៈបក្សសង្គ្រោះជាតិគឺស្នេហាជាតិសូមអរគុណសូមជម្រាបលាបាទ